ពួកកាយសំពន់ស្រីអ្នកហាត់សាច់ដុំហ្មងនេះរ៉ាកោប្រឹងបោកខៀវអើមអ្នកដងផងទីទៀតគេមកហាត់នៅហ្នឹងឯងចាំខ្ញុំថតឲ្យមើលតើឲ្យសិនអ្នកហាត់ប្រានេះមិនទៅស្វាបស្អាតដល់ឯងមើលកោយសួនណាស់ណាស់ឯងស្តង់ណា ហ្នឹងហើយចាំជួបខ្ញុំខ្ញុំទីទៀតថតមើលដល់ហាត់តាមចំសិនពេលខ្ញុំទីមានពួកគេមកហាត់ចឹងណាហ្នឹងហើយអូខេចាំជួបខ្ញុំតទៀតហ្នឹងហើយដើរទៅហើយ
ខ្ញុំកាត់តវីដេអូហ្នឹងឲ្យមើលពួកកាយសំតនគេហាត់មិនចា៎អូខេ